Mới có đo về ba ខ្នាតគេមកតាំងចឹងវាធ្លាក់នៅកោកូនក្មេងក្នុងសាក់នេះពឹសមិនវាពឹសពឹសចាក់ថ្នាំតាថ្នាំចាក់សូត្រធំខំទាំងអស់នេះគាត់អាងដល់អីស្លាប់តា